ខ្ញុំទៅមកនេះអូសំឡងសំឡងទុកវិញ
ំដឹងបាទអបអរទីបន្ទោយអស់ជាព្រឹត្តិការណ៍របស់ប្រទេសកម្ពុជាយើងផ្សេងៗទៅដែរបាទ